ចំណែករងងទូចរបស់ថ្នាក់វិជាសាសណាទី1 complex ទី2 limit ទី3សមីការ differential ទី4 probab ទី5ទៀត integral កំណត់ integral កំណត់និងទី6ខ្សែកោង expo ឬក៏ logarit និងទី7ធរណីមាត្រគឺគេចេញ vector ខ្លះនិងអាហ្នឹងខ្លះកោណិចនឹងខ្លះអាហ្នឹងកោណិចនឹងខ្លះអាហ្នឹងចំពោះធរណីមាត្រណាមាន vector ខ្លះកោណិចនឹងខ្លះនឹងថ្នាក់វិទ្យាសាស្ត្រហើយចំពោះថ្នាក់វិទ្យាសាស្ត្រសង្គមគឺអត់មានទេ vector អត់មានទេមានតែអាហ្នឹងសោះណៃធរណីមាត្រអញ្ចឹងបានន័យថាគាត់នៅពេលដែលពួកគាត់ត្រៀមនៅចំណុចមួយមួយដែលលោកគ្រូបានលើកឡើងហ្នឹងពួកគាត់នឹងអាចប្រឡងជាប់ហើយបើថាមិនថានីតិ A នីតិ B ទេអូខេអើយើនីតិ A B C ហ្នឹងអាស្រ័យទៅលើកាឡូកូនកូនទៀតក៏ណាក៏ហាត់ដល់កម្រិតវាឡើងតែនេះដល់កម្រិតកំពូលមែនទែនវាឡើងទៅដល់ A ហ្នឹងឯងឡើងទៅដល់ A ហ្នឹងបើហាត់ដល់កម្រិតអាស្រ័យលើការហាត់របស់កូនទេកាត់បើហាត់មកល្មមអាហ្នឹងមក B ទៅមក C មក D មកអីចឹងអត់ហាត់សោះអាច F អឺបាក់ជើង